ខ្ញុំកណាខ្ញុំបាទនឹងមានការចាប់ផ្លឹកនឹកឃើញដល់អំណាចបុណ្យកុសលនៃការអនុមោទនាទៀតកណាគុណម្ចាស់ទៀតព្រោះថាការអនុមោទនាបុណ្យកុសលនេះយើងមិនគួរមើលស្រាលទេពីព្រោះបុណ្យនឹងមានកម្លាំងខ្លាំងនឹងមានកម្លាំងច្រើនណាស់ខ្ញុំកណាមិនទាន់បានសម្ដែងទៅដល់ព្រះរាហុលដែលជាកំពូលលើវិខទាំងឡាយផ្នែកខាងប្រាថ្នាដល់ការសិក្សាទេនឹងចាប់ផ្លឹកនឹកឃើញដល់បុណ្យកុសលនៃការអនុមោទនាដើម្បីសេចក្តីជ្រះថ្លាមានសម្ដែងនៅក្នុងព្រះធម្មបទព្រះធម្មបទនឹងអំពីសមណៈសាមណេរមួយអង្គនឹងសមណៈសាមណេរនឹងដែលព្រះអនុរុទ្ធនឹងឯងបាននិមន្តទៅបំពោះទៀតព្រះអនុរុទ្ធដែលលោកជាកំពូលលើវិខទាំងឡាយផ្នែកខាងទេពចក្ខុនឹងទេពចក្ខុអាចឃើញដល់ពន់លោកធាតុដោយទេពចក្ខុដល់បរិស័ទណាទៀតនឹងហើយលោកមិនដែលស្គាល់ពាក្យថាមិនមានទេកាលដែលនៅក្នុងព្រះរាជវាំងដែលមិនតន់ចេញបុះណាទៀតមិនដែលស្គាល់ពាក្យថាអត់មិនដែលស្គាល់ពាក្យថាមិនមានទេនឹងអញ្ចឹងពីព្រោះអីពីព្រោះបានស្វាយចង្ហាន់បិណ្ឌបាតដល់ព្រះបជាកពុទ្ធឧបរដ្ឋៈនោះដែលបានសម្ដែងរួចមកហើយហើយមានសេចក្តីប្រាថ្នាសូមអនាគតកាលកុំឲ្យខ្ញុំម្ចាស់ស្គាល់ពាក្យថាមិនមានលោកបានសម្រេចចឹងមែនទេនៅក្នុងព្រះរាជវាំងលេងល្បែងដែលនៅពីកុមារតូចតូចលេងល្បែងជាមួយផាត់ជាមួយសក្យៈកុមារលេងទៅចិត្តចាញ់គេភ្នាល់ដាក់នំម្ដាយចិត្តរៀបនំដាក់ចានមាសគម្របមាសយកមក2 3ដងដល់ទៅលើកទី4ឲ្យគេទៅយកម្ដាយថាអត់មានទេអស់ហើយម្ដាយឮពាក្យហ្នឹងម្ដាយដឹងសេចក្តីអញ្ចឹងម្ដាយដឹងថាមិនមានហ្នឹងយ៉ាងម៉េចក៏ឲ្យអ្នកបំរើនឹងថាយកនំដែលមិនមានហ្នឹងមកម្ដាយហ្នឹងគិតថាកូនអញមិនដែលស្គាល់ពាក្យថាមិនមានបើអញ្ចឹងធ្វើឲ្យដឹងអាមិនមានហ្នឹងយ៉ាងម៉េចក៏រៀបចំនៅចានមាសទទេគ្រប់គម្របមាសមកឲ្យស្នំហ្នឹងយកមកទេវតាដាក់នំជាទឹកទៀតដាក់យកមកក្រាន់តែអនុរដ្ឋកុមារបើកឡើងក្លិនឈ្ងុយក្អូបសាយក្នុងនគរហើយគ្រាន់តែសោយទៅនឹងជ្រួតជ្រាបមានកម្លាំងនឹងនឹកឃើញអើម្ដាយអញពីមុនមកមិនស្រឡាញ់អញទេមិនដែលឲ្យនំឆ្ងាញ់ចេះដល់អញសោះហ្នឹងអញ្ចឹងដល់ត្រឡប់ទៅវិញបន្ទោសម្ដាយដែរតើព្រះមេត្តាស្អប់បុត្រឬពីមុនមកទេមេត្តាស្រឡាញ់បុត្រណាស់ស្រឡាញ់ជាងកៅភ្នែករបស់ម្ដាយទៅទៀតស្រឡាញ់ជាងបេះដូងម្ដាយទៅទៀតមិនក៏បាថាម្ដាយស្អប់បត់ចឹងបើអញ្ចឹងពីមុនមកមិនក៏មិនដែលឲ្យនំឆ្ងាញ់ចឹងដល់បត់ម្ដាយនឹកឃើញអើកូនអញមានបន់ខ្លាំងណាស់នឹងសំបីតែភាជាអ្នកទៅទេនឹងក៏មាននំនឹងចឹងដល់ក្រោយមកពីសោតបត់ផងហើយត្រូវនឹងព្រះអនុរុទ្ធកុមារនឹងថាតទៅនឹងគឺសូមឲ្យកូននឹងសោយនំមិនមាននឹងតទៅទៀតដឹងថានំឆ្ងាញ់នឹងឈ្មោះនំមិនមានអាហ្នឹងអញ្ចឹងអាហ្នឹងរឿងហ្នឹងដោយសារបន់ដែលបានផ្សាយទានដល់ព្រះឧបរដ្ឋព្រះណាបជាកពុទ្ធហ្នឹងហើយក្នុងកាលនោះសុមនៈសិទ្ធិអាទៀតនឹងសុមនៈសិទ្ធិដែលបានអនុមោទនាបន់អំពីព្រះអនុរុទ្ធកាលនោះមិនឈ្មោះថាអនៈភិរៈទេ
នឹងដែលបានចែកបន់ឲ្យសមណសិទ្ធិនោះរហូតដល់ទៅអនភិរិយបានទៅជាសិទ្ធិដោយសារបន់ឲ្យក្នុងបច្ចុប្បន្ននៃជាតិនឹងហើយត្រូវជាសម្លាញ់ជាមួយនឹងសមណសិទ្ធិនឹងដែលបានទៅជាសិទ្ធិដូចគ្នាទៅដល់ទៅពេលព្រះអនុរុទ្ធបានត្រាស់ដឹងបានអស់អាសវៈកិលេសបានទេពចក្ខុនឹងក៏ចាប់ផ្លឹកនឹកពិចារណាដល់សមណសិទ្ធិទៅនឹងដែលជាសម្លាញ់ពីមុនដែលខ្លួននៅជាអនភិរិយនឹងទៅកើតឯណាក៏បានពិចារណាទៅឃើញទាំងនៅនឹងជើងភ្នំមួយយ៉ាងឆ្ងាយដែលជើងភ្នំនឹងមានព្រៃឆេះក៏បាននិមន្តទៅនៅពេលដែលចិត្តចូលព្រះវស្សានឹងនិមន្តទៅបានឪពុកនោះដែលមានកូនពីរនាក់បងនោះឈ្មោះមហាសមណៈហើយប្អូននោះឈ្មោះចូលៈសមណៈរៀបចំទទួលបាយចង្ហាន់ចឹងហើយសិទ្ធិសិទ្ធិសមណៈដែលជាសម្លាញ់អំពីជាតិមុននោះទាំងដែលបានអនុមោទនាបុណ្យនោះណាដែលបានអនុមោទនានឹងមកកើតជាប្អូននេះឈ្មោះចូលៈសមណៈនេះឈ្មោះសមណៈចឹងដែរទាំងសមណៈនឹងតែត្រូវជាប្អូនហ្នឹងនឹងក្នុងការដែលនៅចាំព្រះវស្សានៅនឹងភូមិនិគមហ្នឹងរហូតដល់ថ្ងៃចេញព្រះវស្សាថ្ងៃចេញព្រះវស្សាហ្នឹងបិតាដែលជ្រះថ្លានឹងព្រះនរុត្តមនឹងបាននាំយកនៅទេយ្យវត្ថុចៃវររបស់របររហូតដល់តែមានអង្គជ្រះថ្លាបវារណាប្រគេនព្រះនរុត្តមដល់តែពេលហ្នឹងព្រះនរុត្តមលោកមិនទទួលទេថារបស់ចឹងមិនទទួលទេណាលោកកហបតីហ្នឹងគាត់ថាមិនទទួលយ៉ាងម៉េចបានខ្ញុំជ្រះថ្លានឹងកាយដែលព្រះអនរុត្តមជាម្ចាស់នឹងគង់ចាំព្រះវស្សានឹងខ្ញុំជ្រះថ្លាណាស់ព្រះនរុត្តមនឹងលោកមានកិច្ចលោកថាមិនទទួលទេតើតើមានសាមណេរជាកัปពិយការកៈទៅទុកដាក់អញ្ចឹងទៅលោកកហបតីនឹងថាបើអញ្ចឹងខ្ញុំកណាឲ្យមហាសមណៈបួសជាសាមណេរព្រះនរុត្តមបដិសេធថាមិនបានទេបើអញ្ចឹងចូលៈសមណៈចូលៈសមណៈនឹងដែលមានឧបនិស្ស័យបានអនុមោទនាបន់កាលនៅជាអនភិរិយណាណាទាំងបានអនុមោទនាបុណ្យហ្នឹងឥឡូវហ្នឹងព្រះនរុត្តមលោកម៉ៅហ្នឹងអញ្ចឹងក៏ព្រមឲ្យចូលៈសមណៈហ្នឹងបួសជាសាមណេរនៅក្នុងទីហ្នឹងបានកន្លះខែបន្តទៅទៀតហ្នឹងនៅក្នុងទីហ្នឹងកន្លះខែតទៅទៀតទៅបានចេញអំពីទីហ្នឹងទៀតហើយចូលៈសមណៈហ្នឹងឧបនិស្ស័យក្រាស់ណាស់ណាទៀតនៅពេលដែលបួសជាសាមណេរហ្នឹងគ្រាន់តែកោសក់អស់ដោយព្រះសីវលីអញ្ចឹងអស់សក់បានទៅជាព្រះអរហន្តទៀតដោយពិចារណាធម៌នៅពេលកំពុងកោសក់ហ្នឹងការពិចារណាធម៌ហ្នឹងកោសក់អស់បានជាព្រះអរហន្តណាសមណៈសាមណេរហ្នឹងណាទៀតនៅកណ្ដាលខែបាននិមន្តមកជាមួយព្រះអនុរុទ្ធជាព្រះឧបជាហ្នឹងនឹងបន់ប្រកាសអាគុណចាស់ចាំពិចារណាមើលបន់នៃការអនុមោទនាហ្នឹងមានកម្លាំងខ្លាំងក្លាណាស់ទៀតនឹងញាតិញោមជ្រាបហើយរឿងពីដើមដែលជាសមណៈសិទ្ធិអនុមោទនាដល់អនភិរិយដែលជាអ្នកបំរើកំសត់ទូរគាត់នោះប៉ុន្តែបានស្វាយផត់លះបង់ផត់នឹងបាយនឹងពីអ្នកដីប្រពន្ធនឹងឲ្យទៅជាទៀនគឺថ្វាយដល់ព្រះឧបរដ្ឋព្រះបច្ចេកពុទ្ធនឹងចែកបន់ឲ្យសមណៈសិទ្ធិនឹងសមណៈសិទ្ធិនឹងបានមកជាសមណៈសាមណេរនេះនៅពេលដែលចេញអំពីភូមិរបស់សមណៈសាមណេរនឹងមកក៏មកនៅតាមដងព្រៃនៃព្រៃហៃមពៀនទៀត
នៅក្នុងផ្ទួមួយហ្នឹងក្នុងពេលនោះព្រះអនុរុទ្ធលោកមានអាពាធលោកឈឺពោះលោកឈឺពោះមានសេចក្តីលំបាកអញ្ចឹងទៅសាមណេរហ្នឹងសួរថាលោកម្ចាស់អាពាធឈឺពោះអញ្ចឹងកាលពីដើមហ្នឹងធ្លាប់អាពាធអញ្ចឹងដែរទេថាខ្ញុំកណាក៏ធ្លាប់អាពាធអញ្ចឹងដែរឈឺពោះហ្នឹងហើយពីដើមហ្នឹងដែរលោកម្ចាស់ព្យាបាលដោយថ្នាំអីថាពីដើមដែលឈឺពោះអញ្ចឹងបាត់នឹងដោយទឹកនៅអណោតតត្រស្រះអណោតតត្រស្រះគឺស្រះនឹងមិនក្តៅទៀតអណោតតត្រស្រះគឺស្រះនឹងមិនក្តៅតតនឹងមកពីតបៈហើយនឹងតទៀតទៅជាតតហរអណោតតត្រស្រះនឹងស្រះនឹងនៅនឹងព្រៃហើយមកពីននឹងសុភ្នាក់សាមណេររັບទៅយោទៀតរັບទៅយោព្រះឧបជាប្រាប់ថាមាននេះបណ្ឌកនេះនឹងនៅរក្សាស្រះនឹងអណោតតស្រះនឹងប៉ុន្តែនេះនឹងក៏ធ្លាប់ស្គាល់ខ្ញុំកណាដែរសាមណេរហោះទៅប្រមាណ500យោជន៍ពីកន្លែងនឹងចូលជ្រៅទៅក្នុងព្រៃហើយមកពីនទៅដល់ស្រះនឹងនៅក្នុងពេលនឹងបណ្ឌកនេះគេកំពុងលេងសបាយនឹងគេខឹងគេហ្មងគេថាសាមណៈកងោលនេះជំរុះធូលីដីពីបាតជើងលើក្បាលយើងខឹងហ្មងខឹងយីមករត់ទឹកហ្នឹងមករត់អណោតស្រះហើយក៏បើកពពាឡើងបាំងបាំងអណោតស្រះយ៉ាងធំក្នុងព្រៃហើយមកពៀតហ្នឹងទៀតមិនឲ្យលោកយកបានទេនៅពេលហ្នឹងលោកសុំថាដើម្បីយកទៅប្រគេនព្រះឧបជាលោកមានអពាធលោកឈឺពោះថាណោះស្ទឹងអចិរវតីនៅអំពីទឹះបោហូរទៅកាន់សមុទ្រទៅដងទឹកហ្នឹងយកទៅនេះហ្នឹងតបមកអញ្ចឹងគំរោះគំរើយខឹងហ្នឹងទៀតនៅពេលហ្នឹងថាសាមណេរទាំងសុមនៈនឹងលោកថាអាត្មានឹងយកទៅដើម្បីប្រគេនដល់ព្រះឧបជាគឺមិនអាចយកទឹកដតីបានទេអ្នកនឹងថាបើអាចយកបានចុះមកយកមកហើយឆ្លើយតបនឹងទាំងសាមណេរនឹងលោកនៅលើមេឃហ្នឹងនៅលើអាកាសហ្នឹងបើក្លាហានណាស់ដែលជាបរោះដែលជាប្រុសពូកែអង្អាចនឹងចុះមកយកមកនេះនឹងគេចំអកឲ្យចឹងបាំងពពែជាប់ពីលើនឹងបានពេលហ្នឹងសាមណេរហ្នឹងលោកគិតថាត្រូវតតាំងជាមួយនេះហ្នឹងបាននិមន្តទៅហៅទេវតាទៀតអាកាសទេវតាទេវតាក្នុងចាតតំមហារាជការក្នុងតាវតឹងយាមាតោះសិទ្ធនិមានរតីទេវតាជាស្ដេចជាធំធំក្នុងបរៈនិមិតវសវតីរហូតដល់ព្រំទៀតលើកលែងតែអាសញ្ញ័យព្រំហើយនិងអរូបព្រំឲ្យមកមើលឲ្យមកមើលដើម្បីជាស័ក្តិសិទ្ធិផងនៅពេលហ្នឹងមកសន្ទុះទេទៀតអញ្ជើញទេវតាមកលង្កក់មេឃចង្អៀតណែនបេះចាំមើលការតតាំងជាមួយនឹងនេះរវាងសុមនៈសាមណេរសុមនៈសាមណេរប្រកាសទៀតថាអាត្មាត្រូវការយកទៅប្រគេនព្រះឧបជាអ្នកឆ្លើយទៅថាបើអាចជួបបានចុះមកយកមកនៅក្នុងពេលហ្នឹងសាមណេរលោកនិមិត្តខ្លួនឲ្យធំដូចជាមហាព្រំចឹងឲ្យយ៉ាងធ្ងន់ទៀតទម្លាក់ចុះមកលើពពាអ្នករាជនឹងផ្លាប់ទុកមានជាប់ឯណានេះជាមុខបោកទៅនឹងអណោតតស្រះនៅក្នុងពេលហ្នឹងទឹកបាញ់ឡើងទៅលើអាកាសទៀតសាមណេរលោកហោះទៅត្រង់ទឹកដាក់នឹងដបបាននៅលើមេឃអ្នកខឹងទៅពេលហ្នឹងយីសម្មណៈកងោលនឹងធ្វើឲ្យអញខ្មាស់ទេវតាអស់ហៅទេវតាឲ្យមកមើលអញចាញ់អញ្ចឹងហើយខឹងអញនឹងលេបសាមណេរនេះឲ្យចូលទៅច្បាច់ឲ្យបិចបេះដូងស្ទុះវឹងដេញសាមណេរសាមណេរហោះទៅកាន់ទីកន្លែងព្រះឧបជា
ទៅដល់ក៏ប្រគេនទឹកដល់ព្រះអនុរុទ្ធដើម្បីឆាំព្យាបាលអាពាធទៀតទឹកនឹងត្រជាក់ណាស់តាមសម្ដែងមកនឹងគឺត្រជាក់មិនក្តៅហើយរអាណោតប្រស្រះនឹងអ្នកនឹងតាមតតន់ចឹងតាមតតន់ស្គាល់ព្រះអនុរុទ្ធថាសូមលោកម្ចាស់កុំឆាំទឹកនេះគឺខ្ញុំកណាមិនបានឲ្យទេសាមណៈនឹងយកមកខ្ញុំមិនបានឲ្យទេព្រះអនុរុទ្ធនឹងក៏មានប្រតិរារីការសួរថាសាមណេរពិតមែនឬបើពិតលោកម្ចាស់សូមនិមន្តឆាន់ចុះជាបារាពាតចុះគឺចំពោះទឹកនេះបណ្ឌកនេះនឹងបានឲ្យហើយបណ្ឌកនេះខឹងនិយាយកុហកថាមិនបានឲ្យតាមពិតនិយាយឡើង2 3ដងថាបើអាចយកបានមានសេចក្តីក្លាហានដូចជាបរោះអីអញ្ចឹងគឺថាចុះមកយោចុះថាលើពី3ដងមានទាំងទេវតាជាស័ក្តិផងឥឡូវមកនិយាយថាមិនបានឲ្យអីហ្នឹងសាមណេរដែលក្រាបទូលដល់ព្រះអនុរុទ្ធទៅព្រះអនុរុទ្ធថាបានជ្រាបថាព្រះរហន្តមិនកុហកទេទាំងហ្នឹងមិនកុហកទេព្រះអរិយបុគ្គលនោះក៏ឆាន់ទៅជាបាលពាទៅនឹងពេលហ្នឹងអ្នកនឹងថាសាមណេរនេះធ្វើឲ្យខ្ញុំខ្មាស់ទេវតាអស់ខ្ញុំត្រូវការសម្លាប់សាមណេរហ្នឹងព្រះអនុរុទ្ធថាសាមណៈនេះគឺមានរិទ្ធខ្លាំងណាស់អ្នកមិនអាចច្បាំងជាមួយបានទេអ្នកហ្នឹងថាខ្ញុំក៏ដឹងចឹងដែរមកជើងមកហ្នឹងតូត្រូអត់បានទេប៉ុន្តែខ្ញុំខ្មាស់ទេវតាបានជាដេញមកហ្នឹងហ្នឹងបានព្រះអនុរុទ្ធថាបើអញ្ចឹងអ្នកឯងសូមខមាទោសសាមណៈនេះចុះអ្នកហ្នឹងក៏សូមខមាទោសទៀតហើយប្រកាសថាបើត្រូវការតទៅទៀតគឺថាគ្រាន់តែបញ្ជូនដំណឹងទៅខ្ញុំម្ចាស់នឹងយកមកប្រគេនណានឹងត្រឡប់ទៅវិញទៅព្រះអនុរុទ្ធនាំសុមនៈសាមណេរនឹងទៅគាល់ព្រះសាស្តាទៀតនៅពុកពារាមអារាមរបស់បាទិកាវិសាខាគ្រាន់តែទៅដល់នឹងវិខទាំងឡាយនឹងឯងបលែងលេងជាមួយសាមណេរអាយុ7ឆ្នាំគាត់ទៀតបិចជាមកបិចលកជាចាប់ដៃបវលលេងដូចជាស្រឡាញ់ផងដូចជាចង់លេងនឹងលោកផងនៅពេលនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបតែក្តីនឹងប្រងទ្រង់ជ្រាបអញ្ចឹងដើម្បីឲ្យវិខនឹងដឹងរិទ្ធអំណាចរបស់សាមណេរទៀតក៏មានព្រះពុទ្ធដីកាដល់ព្រះអានន្ទថាអានន្ទថាគាត់ត្រូវការទឹកអណោតតស្រះលៀងប្របាទព្រះអានន្ទនឹងក៏បានទទួលព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រាស់ថាចូលឲ្យសាមណេរទៅយកទឹកអណោតតស្រះមកព្រះអនន្តសួរសាមណេររាប់រយអង្គទៀតនៅក្នុងវត្តពុកពារាមនឹងសាមណេរសំបីអាចទៅយកបានតែជ្រាបថាភួងផ្កានេះគឺសម្រាប់សុមនៈសាមណេរតែប៉ុណ្ណោះមិនមែនសម្រាប់យើងទេម្ល៉េះចិត្តបដិសេធថាខ្ញុំកណាមិនអាចទេនឹងហើយសាមណេរដែលមិនអាចហ្នឹងក៏ឆ្លើយថាមិនអាចដែរអញ្ចឹងទៅបានសុមនៈសាមណេរនេះឯងនឹងទទួលពាក្យរបស់ព្រះអនន្តក្រាបថ្វាយបង្គំព្រះដែលមានប្រភាកថាបោពិតព្រះអង្គដ៏ចម្រើនព្រះអង្គឲ្យខ្ញុំប្រករណាទៅយកទឹកអណោតតស្រះពិតមែនឬព្រះដែលមានភាកព្រះអង្គទ្រង់ត្រាស់ថាសាមណេរពិតមែនហើយសាមណេរនឹងបានស្ទុះទៅយកពាងរបស់បាទិកាវិសាខាទៀតដែលសណ្ដាប់មាសមួយប៉ុន្តែខ្ញុំកណ្ដាលខ្ញុំបាទសូមបន្តបន្តិចអំពីសុមនៈសាមណេរទៀតដែលព្រះដែលមានភាកព្រះអង្គមានព្រះបំណងដើម្បីឲ្យភិក្ខុសាមណេរដតីបានដឹងអំពីសុមនៈសាមណេរនេះឯងអាចដើម្បីមានអានុភាពមានរិទ្ធ
យ៉ាងណាហើយនឹងជាបុគ្គលអស់អាសវៈកិលេសយ៉ាងម៉េចនោះគឺឲ្យសមរិយសាមរិយនេះឯងទៅយកទឹកអណោតតស្រះអំពីដែនដីនៃព្រៃហើយទៅពៀនទៀតដោយព្រះអង្គមានព្រះពុទ្ធរិកាថាតថាគតមានតំណងលៀងព្រះបាទដោយទឹកអណោតតស្រះនៅក្នុងសេចក្តីនេះកណ្ដាប់គុណចាស់បានស្ដាប់អំពីថ្ងៃមុនមកបានជ្រាបហើយគឺសពអ្នកសាមណេរនេះឯងការដើមឡើយជាសពអ្នកសិទ្ធិក្នុងជាតិមុនដែលព្រះនរិទ្ធហ្នឹងជាអនុភិរិយបានណាដាក់បាបដល់ព្រះវិជ័យកពុទ្ធហើយបានចែកនៅបុតនេះឯងដល់លោកសិទ្ធិដោយអនុភាពនៃសេចក្តីជ្រះថ្លាលោកសិទ្ធិក៏បានអនុមោទនានៅបុណ្យកុសលអំពីអនុភិរិយហើយនឹងប្រទាននៅប្រាក់1000កហបណៈដល់អនុភិរិយទីបំផុតលោកក៏បានបព្វជិយជាសាមណេរហើយបានសម្រេចជាព្រះរហន្តនៅពេលដែលដាក់ប្រកេសាអស់ហើយមានរិទ្ធមានអភិញ្ញាខ្លាំងក្លាណាស់អាចតតាំងជាមួយបណ្ឌកនិកករាជនៅក្នុងស្រះណាដែលមិនក្តៅហៅថាអណោតតស្រះហើយពិខុទាំងឡាយមិនដឹងឃើញលោកនៅតូចអញ្ចឹងស្រឡាញ់លោកផងហើយណាមានបំណងចង់លេងជាមួយលោកផងក៏ទាញដៃទាញសត្វជាទាញច្មោះអីលោកលេងអញ្ចឹងចាប់នេះចាប់នោះព្រះតមានភិក្ខុព្រះអង្គក៏មានព្រះបំណងដើម្បីឲ្យពិខុហ្នឹងបានដឹងអំពីសាមណេរការដែលសាមណេរទាំងឡាយជាច្រើនរយអង្គមិនអាចដើម្បីនឹងទៅយកទឹកអណោតតស្រះបានពេលនោះក៏ជានេតិរបស់សពអ្នកសាមណេរទាំងសពអ្នកសាមណេរក៏បានទទួលព្រះពុទ្ធដីការរបស់ព្រះរាមវិភាគហើយក៏បានចាប់យកនៅពាងទឹកដែលរបាសិកាវិសាខាថ្វាយដល់សង្ឃពាងទឹកនោះចំណុះទឹកប្រមាណជា6ក្អមដែលកណ្ដាប់ទៅដោយមាសនឹងក៏បានយួរនៅពាងនឹងឯងទៅដោយកម្លាំងរិទ្ធរួចហើយក្នុងកាលនោះបណ្ឌកនិករាជដែលធ្លាប់បានដឹងអានុភាពរបស់សាមណេរហើយថែមទាំងបានប្រវារណាដើម្បីថាបើលោកម្ចាស់ត្រូវការអណោតស្រះដោយទឹកនេះយ៉ាងណាគឺថាចាំខ្ញុំកដានឹងប្រគេនហើយនាំយកទៅប្រគេននៅទីកន្លែងទៀតផងនោះចឹងនៅពេលនោះឯងដែលបណ្ឌកនិករាជនឹងបានប្រគេនទឹកឲ្យដល់សាមណេរដោយបានពោលនៅពាក្យបន្ថែមទៅទៀតថាចាំបាច់លោកម្ចាស់និមន្តមកខ្លួនព្រះអង្គធ្វើអីគ្រាន់តែជាការបញ្ជូនដំណឹងមកយ៉ាងណាខ្ញុំកណានឹងយកទៅប្រគេនហើយនឹងកាលដែលសមណេរសាមណេរបានទឹកពេញនៅពាងនោះហើយក៏យួរពាងទឹកនោះតាមឯដោអាកាសកាលដែលព្រះរាមាភិយទ្រង់ជ្រាបច្បាស់ពេលដែលសពអ្នកសាមណេរមកដល់ចិត្តវត្តពុកពីរាមទានដែលជាអារាមរបស់បាសិកាវិសាខាសាងថ្វាយសង្ឃនោះទ្រង់ក៏ត្រាស់ដល់ភិក្ខុទាំងឡាយថាមនីភិក្ខុទាំងឡាយអ្នកមើលចុះសពអ្នកសាមណេរល្អដូចជារាជហង្សមកតាមអៃដោអាកាសនៅពេលនោះសពអ្នកសាមណេរក៏បានថ្វាយទឹកដល់ព្រះរាមាភិយរួចហើយក្រាបថ្វាយបង្គំព្រះរាមាភិយដោយសេចក្តីគោរពនៅពេលនោះព្រះអង្គក៏ទ្រង់ព្រះតម្រាស់សួរទៅសមណេរសាមណេរថាសាមណេរនេះមានវស្សាប៉ុន្មានហើយបើពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គទើបតែបានមួយវស្សាទៅប៉ុណ្ណោះ
នឹងពេលនោះព្រះអង្គក៏ទ្រង់ប្រទានឧបសម្បទាដល់សាមណេរនោះឯងដែលហៅថាទាយជ្ជៈឧបសម្បទាដែលព្រះអង្គទ្រង់ប្រទានឲ្យដល់សាមណេរក្នុងសាសនាធ្លាប់ឮមកថាមានសាមណេរ2អង្គគឺសាមណេរមួយអង្គទៀតនោះសោបកសាមណេរហើយនឹងសពអ្នកសាមណេរនេះឯងដែលបានទៅជាភិក្ខុទៀតនឹងអាចដើម្បីធ្វើកម្មទាំងឡាយផ្សេងៗជាមួយគ្នានឹងភិក្ខុសង្ឃបានដោយសារការប្រទានដោយវិសេសរបស់ព្រះសម្មាសម្ពុទ្ធក្នុងពេលនោះនេះគឺថាអំណាចដែលបានអនុមោទនាបុណ្យអំពីអនភិរៈហើយនឹងឧបនិស្ស័យនៃបុណ្យទាំងឡាយផ្សេងៗដូច្នេះកណាគុណចាស់កុំប្រមាថកុំមើលងាយក្នុងការអនុមោទនាបុណ្យអំពីអ្នកដទៃណាទៀតគុណចាស់ញាតិញោមបងប្អូនប្រុសស្រីសេចក្តីជាបន្តបន្តិចទៅទៀតអំពីសមណៈសាមណេរទៀតពិខោទាំងឡាយអស្ចារ្យក្នុងចិត្តណាស់ចំពោះគុណរបស់សពអ្នកសាមណេរដែលអាចមានរិទ្ធអស្ចារ្យនាំយកនៅទឹកអំពីអណតតស្រះមកថ្វាយព្រះរាមាភិលៀងប្របាទីទឹកនឹងតិចល្អណាស់ទៀតដែលគួរឲ្យមនុស្សម្នាទាំងឡាយនឹងឯងចង់ប្រើប្រាស់ចង់បរិភោគទទួលទៀននឹងហើយក៏អាចដើម្បីជាឆ្នាំដល់ព្រះអនុរុទ្ធដែលលោកអាចព្យាបាលរោគចុកពោះរបស់លោកផងបានដែរនឹងចាំហើយមិនត្រឹមតែប៉ុណ្ណោះសុខអ្នកសាមណេរត្រូវបានទាយាជាឧបសម្បទាគឺជាឧបសម្បទាដែលព្រះរាមាភិទ្រង់ប្រទានណាទៀតនឹងដោយសេចក្តីពិសេសសម្រាប់បុគ្គលគឺការដែលព្រះអង្គទ្រង់ប្រទានយ៉ាងនេះជាអំណោយផលដ៏ពិសេសណារបស់សុខអ្នកសាមណេរដែលជាប់ដោយបណ្ឌិតសល់អំពីការអនុមោទនាបណ្ឌិតនឹងត្រូវបានទទួលអញ្ចឹងសំខាន់យ៉ាងនឹងអញ្ចឹងហើយការដែលព្រះរាមាភិព្រះអង្គទ្រង់ស្ដេចយាងចេញអំពីប្រគនកតតកម្មឧបឋានសាលាជាទីប្រជុំនៃភិក្ខុសង្ឃព្រះអង្គទ្រង់ត្រាស់សួរភិក្ខុទាំងឡាយធម្មនាភិក្ខុទាំងឡាយអ្នកប្រស្រ័យចរចាគ្នាអំពីរឿងអីបានភិក្ខុទាំងឡាយក្រាបទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំពុំបានពោលពាក្យនៅអ្វីដែលមិនជាប្រយោជន៍នោះឡើយមិនបានពោលនៅទេរឆានកថាឬថាជាការរយរាយឡើយគឺថាពួកយើងខ្ញុំនេះឯងមានការជ្រះថ្លានៅក្នុងគុណសម្បត្តិរបស់សពអ្នកសាមណេរដែលបានជាភិក្ខុឧបសម្បទាដោយការប្រទានអំពីព្រះអង្គពួកយើងខ្ញុំនឹងពោលប្រស័យចរចាអំពីរឿងនេះឯងនឹងអញ្ចឹងក្នុងពេលនោះនៅក្នុងព្រះធម្មបទនឹងព្រះដែលមានឧបភិព្រះអង្គក៏ទ្រង់ត្រាស់សម្ដែងនៅព្រះគាថាធម្មបទទាំងនៅសេចក្តីថាយោហវេតហារោភិក្ខុយញ្ញតេពុទ្ធសាសនេសោមង្គលកੰពភិសេតេអភិមុតតាវៈចន្តិមីនឹងយោហវេតហារោភិក្ខុនឹងគឺភិក្ខុឯណាដែលមានវ័យនៅក្មេងទេនឹងដែលមានអាយុនៅតិចគឺនៅវ័យក្មេងយញ្ញតេពុទ្ធសាសនេគឺជាអ្នកប្រកបនៅសេចក្តីព្យាយាមក្នុងព្រះពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ការសម្ដែងថាសោមង្គលោកេបភិសេតេនឹងសោមង្គលោកੰបភិសេតេគឺជាភិក្ខុដែលភិក្ខុនោះសោនឹងចឹងគឺថាភិក្ខុនោះប្រមេញញ៉ាំងលោកនេះឲ្យភ្លឺស្វាងទៀតនឹងសោមង្គលោកੰបភិសេតេបភិសេតេគឺថាបំភ្លឺនៅលោកនេះបំភ្លឺនៅលោកនេះឲ្យភ្លឺស្វាង
លោកនេះគឺបានដល់ខំធិលោកទាំងនឹងដោយអំណាចការដែលលោកមានសេចក្តីប្រឹងប្រែងជាយាមណាទាំងរមែងមានបញ្ញាបំភ្លឺនៅខំធិលោកនេះពាក្យថាលោកនេះគឺថាជាខំធិលោកនឹងបំភ្លឺនៅលោកនឹងបំភ្លឺយ៉ាងម៉េចទាំងគឺអភិមុតតាវៈចន្ទិមាប្រៀបដូចជាប្រចាំដែលរួចផុតចាកអំពីពពកអភិឬពពកទាំងមុតតាវៈចន្ទិមាគឺប្រចាំដែលបានរួចផុតអំពីពពកហ្នឹងឯងញ៉ាំងភពផែនដីនេះឲ្យបានភ្លឺស្វាងតិចតិចុំយ៉ាងណាសុភាពនៃបញ្ញារបស់ភិក្ខុមានតែក្តីជាយាមតាំងតពីនៅវ័យក្មេងហ្នឹងបញ្ញាហ្នឹងបានបំភ្លឺនៅខណ្ឌលោកនេះឲ្យភ្លឺស្វាងកំចាត់បង់នៅភាពងងឹតគឺអវិជ្ជាឲ្យអស់ទៅបានទាំងនឹងព្រះអង្គទ្រង់ថាសម្ដែងមួយប្រកាសថាហ្នឹងយ៉ាងប្រយោជន៍ពីខុបអ្នកស្ដាប់ហ្នឹងឲ្យបានសម្រេចមានសោតាបត្តផលជាដើមទាំងប្រកាសរណាគុណចាស់ញាតញោមបងប្អូនស្រីប្រុសទាំងចំពោះសេចក្តីជាយាមដែលប្រតិទ័យដើម្បីច្បាំងឬថាជាការកំចាត់នៅសត្រូវគឺកិលេសគឺថាច្បាស់លាស់ណាស់មិនអាចដើម្បីមិនព្យាយាមទៅបានដែរព្រោះថាសេចក្តីព្យាយាមនេះរមែងសម្រាប់បានជាមួយគ្នានឹងកុសលធម៌ទាំងឡាយទាំងពួងនិងកណាគុណម្ចាស់ទាំងដែលបានសិក្សាព្រះអភិធម្មមកជ្រាបហើយពុំដែលមានកុសលអីណាដែលមិនមានវិរិយៈចិត្តសឹកប្រកបជាមួយទេទេណោះនឹងអញ្ចឹងដូច្នេះសំដីវិរិយៈនឹងកើតជាមួយអកុសលក៏ដោយប៉ុន្តែក្នុងការដែលព្យាយាមលះអកុសលគឺត្រូវតែព្យាយាមក្នុងកុសលទើបអាចប្រព្រឹត្តទៅដើម្បីលះបង់នៅអកុសលកំចាត់បង់នៅសត្រូវគឺកិលេសនឹងច្បាស់ណាស់មិនអាចដើម្បីខ្ជិលបានឡើយកណាគុណម្ចាស់ហើយព្យាយាមក្នុងកុសលតាំងតពីកុសលសាក់ទានសាក់សិលឬក៏កុសលយ៉ាងណាយ៉ាងណាដែលអាចមានឱកាសបំពេញទៅបានធ្វើទៅកើតព្រោះថាក្នុងកុសលធម៌ដែលអាចយើងធ្វើបាននោះយើងមិនអាចគិតដល់រឿងសេចក្តីលំបាកពេកទេព្រោះថាក្នុងការដែលយើងមានកំណើតកើតមកជាមនុស្សបានប្រពន្ធនេះដែលជាភពលៀបសំណាងនោះទោះជាយើងលំបាកយ៉ាងណាក៏វាមិនមែនលំបាកដូចក្នុងអបាយភូមិដែរនឹងអបាយភូមិនឹងលំបាកជាងដូច្នេះការដែលយើងសុខចិត្តលំបាកក្នុងកំណើតជាមនុស្សនេះមិនមែនលំបាកចោលអតិយោទេគឺលំបាកហើយបានទទួលយកនៅផលដែលយើងត្រូវឃើញច្បាស់ក្នុងបច្ចុប្បន្នគឺកុសលដែលសន្សំក្នុងសន្តានហ្នឹងគួរឲ្យបានប្រព្រឹត្តទៅទាំងទោះជាទ្រព្យសម្បត្តិអីមាននៅយ៉ាងណាមិនគួរមានការប្រព្រឹត្តទៅដោយសេចក្តីកំណាញ់នឹងដោយការស្វិតស្វាញព្រោះថាអ្វីៗទាំងអស់ក្នុងលោកទីបំផុតគឺនឹងត្រូវវិនាសបាត់បង់អស់ទៅដូច្នេះជាជាងដែលយើងអាចដើម្បីមានសទ្ធាផងកូនអាទៀនជាជាងការដែលយើងនៅមានជីវិតនឹងប្រកបទៅដោយសទ្ធាសម្បទានោះគឺយើងក៏អាចដើម្បីធ្វើទានហើយនឹងជាយាមសម្អាតទៅតាមផ្លូវចិត្តរបស់យើងដោយការរក្សាសិលឲ្យបានម៉ត់ចត់ប្រកបជាពិចារណាតាំងតពីសិល5នឹងឡើងទៅហើយជាយាមដើម្បីសង្រួមចិត្តទាំងនឹងជាពិសេសគឺសតបដ្ឋានវិបស្សនាដោយសេចក្តីថាជាការដើម្បីកំចាត់នៅសេចក្តីកង្វល់កំចាត់នៅសេចក្តីរវល់កំចាត់សេចក្តីប្រកាន់ខ្លួនយើងនៅក្នុងរឿងរ៉ាវដែលកើតមានក្នុងជីវិតទោះជាថារឿងរ៉ាវនឹងប្រព្រឹត្តទៅដោយសាធារណៈដតីធ្វើនៅអំពើមិនជាប្រយោជន៍ឬដោយសារថាការដែលមានសេចក្តីព្រាត់ប្រាស
រវាងបុគ្គលដែលជាទីស្រឡាញ់ពេញចិត្តទោះជាបុត្រធីតាក្តីជាភរិយាស្វាមីក្តីជាមាតាបិតាក្តីនឹងយ៉ាងណាសតបឋានវិបស្សនាទានអាចបន្តបងនៅក្តីសោកសឹកសួររំជួលចិត្តនឹងបាននឹងកំចាត់បងនៅអភិជានៅតូចម្ដងក្នុងលោកបានដោយសតបឋានវិបស្សនាកណ្ណាគុណម្ចាស់ទានសូមឲ្យបានពិចារណាមើលចុះរឿងរ៉ាវទាំងអស់គឺមិនមែនជាចិត្តមិនមែនជាចេតសិកមិនមែនជារូបទេហើយនឹងយើងចាំគោលសំខាន់អញ្ចឹងណាទៀនរឿងរ៉ាវទាំងអស់ដែលយើងកំពុងតែត្រេកអរក្តីឬកំពុងតែថាទុកខ្វាយខ្វល់រវល់តាមតੰងចង្អៀតចង្អល់មិនដឹងជាដោះស្រាយតាមផ្លូវណាសូមឲ្យបានជ្រាបថារឿងរ៉ាវទាំងអស់ហ្នឹងមិនមែនទួចិត្តបរមត្ថមិនមែនទួចេតសិកបរមត្ថមិនមែនជាទួរូបបរមត្ថទេនឹងដែលយើងមានសេចក្តីចង្អៀតចង្អល់ឬដែលយើងតែងតែថាខ្វាយខ្វល់រវល់ឬតែយើងគិតថាលំបាកណាស់កើតមកជាមនុស្សនឹងអញ្ចឹងតែសូមឲ្យបានជ្រាបថារឿងទាំងអស់នឹងឯងមិនមែនជាតួចិត្តចេតសិកនឹងរូបឡើយនឹងដូច្នេះបើប្រកាសណាប្រគុណម្ចាស់អាចមានស្មារតីអប់រំចម្រើននៅបញ្ញារឿយរឿយដើម្បីកំណត់ដឹងដើម្បីត្រាស់ដឹងនៅទួបរមត្ថធម៌គឺចិត្តចេតសិកនឹងរូបឲ្យបានច្បាស់ពេលនោះប្រកាសណាប្រគុណម្ចាស់នឹងអាចដើម្បីផុតអំពីរឿងរ៉ាវទាំងអស់នោះបានទៀតនឹងចឹងណាទៀតអាចដើម្បីរួចផុតអំពីរឿងរ៉ាវទាំងអស់ក្នុងលោកបាននឹងមកអំពីយើងមិនបានកំណត់នឹងនៅចិត្តចេតសិកនឹងរូបក្នុងជីវិតទៅយើងគិតថាយើងជួបប្រទះនៅរឿងរ៉ាវយ៉ាងនេះយើងជួបប្រទះនៅរឿងរ៉ាវយ៉ាងនោះក្នុងជីវិតរបស់យើងនឹងមានរឿងរ៉ាវដែលគួរឲ្យកង្វល់ច្រើនណាស់នឹងដូចជាឥឡូវនឹងយើងមិនមានទ្រព្យសម្បត្តិហើយបើយើងម្នាក់ឯងទៅមានអីឥឡូវវាមានកូននឹងអញ្ចឹងណានោះវាមានភរិយាដែលត្រូវការទ្រព្យសម្បត្តិទីនេះទីនោះដោយក្រុមគ្រួសារកូនចៅឬក៏មានភាពមិនស្មោះត្រង់រវាងភរិយាឬស្វាមីអីយ៉ាងណាឬក៏បញ្ហាដែលកើតពីបងពីប្អូនពីមេពីមីងឬក៏បញ្ហារឿងរ៉ាវយ៉ាងណាយ៉ាងណាផ្សេងផ្សេងជាច្រើនក្នុងជីវិតនេះដែលយើងគិតថាយើងជាអ្នកមានរឿងទាំងអស់ហ្នឹងយើងបានជាភ្លេចថាជាប្រកដីសពថ្ងៃនោះយើងមានត្រឹមតែចិត្តមានត្រឹមតែចេតសិកមានត្រឹមតែរូបនឹងយើងបានជាភ្លេចរឿងហ្នឹងយើងបានជាភ្លេចសេចក្តីហ្នឹងយើងបានជាភ្លេចធម៌ហ្នឹងអញ្ចឹងយើងទៅជាគិតឃើញថាយើងនឹងមានរឿងជាច្រើនដែលត្រូវដោះស្រាយក្នុងបច្ចុប្បន្នហើយនិងអនាគតកាលហើយថែមទាំងមានសេចក្តីក្តៅក្រហាយក្នុងរឿងជាអតីតផងដូច្នេះរឿងបូកទាំងអតីតអនាគតនិងបច្ចុប្បន្នច្រើនណាស់តែតាមពិតនោះរឿងទាំងអស់ពុំមានសូម្បីតែមួយឬក៏ពាក់កណ្តាលតាមពិតគឺមានតែចិត្តចេតសិកនិងរូបក្នុងចិត្តចេតសិកនិងរូបគឺពុំមានរឿងអ្វីទាំងអស់ដូច្នេះប្រកាសណាគុណម្ចាស់គឺត្រូវរួចផុតអំពីរឿងដែលគួរឲ្យខ្វាយខ្វល់រួចផុតអំពីរឿងដែលគួរឲ្យរវល់នេះដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រទៀតណាទាននៅអមតៈធួរឲ្យដល់សត្វលោកដែលសត្វលោកអាចដើម្បីបានដល់ទីបំផុតទុកព្រោះតែកំណត់ដឹងនៅបរមត្ថធួរយ៉ាងនេះដែលអាចរួចផុតអំពីសេចក្តីទុកសេចក្តីកង្វល់ការចង្អៀតចង្អល់នៅក្នុងជីវិតគ្មានអីដែលគួរឲ្យមានការគិតដោះស្រាយមិនចេញដោះស្រាយមិនរួចនៅចំពោះរឿងក្នុងលោកទេនឹងមកពីអីមកពីរឿងទាំងអស់គឺពុំមានឡើយនៅក្នុងជីវិតដែលមានពិតពិតគឺរូបធម៌និងនាមធម៌តែប៉ុណ្ណោះមានរឿងអីមួយទៀតក្នុងជីវិតយើងមានទេ
រឿងដែលយើងគិតព្រួយហ្នឹងតាមពិតមានទេអត់មានទេសាធុទេអត់មានទេនឹងធัวពិតណាក្នុងជីវិតប្រចាំថ្ងៃដែលព្រះអង្គទ្រង់ប្រទានរឿយរឿយក្នុងព្រះអភិធម្មព្រះអង្គសម្ដែងក្នុងសតិប្បដ្ឋានសូត្រក្នុងប្រសូតទាំងឡាយផ្សេងផ្សេងក្នុងធម្មវិន័យព្រះជនស្រីទ្រង់ប្រាស់សម្ដែងគឺដើម្បីកំណត់ដឹងនៅសភាវៈពិតដែលកើតមានក្នុងជីវិតប្រចាំថ្ងៃនេះកណ្ណាប្រគុណម្ចាស់គឺមិនមានបញ្ហាអីដែលគួរឲ្យរវល់គួរឲ្យខ្វាយខ្វល់តទៅទៀតទាំងអស់នេះប្រកាសណាគុណម្ចាស់បានជ្រក់នៅក្រោមម្លប់នៃព្រះសធម្មជាធម៌របស់សប្បុរសគឺសតិប្បដ្ឋានវិបស្សនាដែលប្រព្រឹត្តទៅដើម្បីអរិយមគ្គអង្គ8ប្រការនេះពិតមិនមែនភូតភរកុហកមិនមែនជាផ្សេងផ្សំដើម្បីបន្លែបន្លំឬគ្រាន់តែព្រាវព្រាវស្មានស្មាននៃណាប្រកាសណាប្រគុណម្ចាស់ប្រព្រឹត្តប្រនិបត្តិកំណត់ដឹងនៅសច្ចធម៌តាំងពីបរមត្ថសច្ចៈរហូតដល់ទៅត្រាស់ដឹងនៅអរិយសច្ចធម៌គឺជាធម៌ពិតពិតដែលមិនមែនជាការកុហកអំពីអ្នកដទៃហើយក៏មិនមែនគ្រាន់តែជាការជឿស្ដាប់ពាក្យសម្ដីអ្នកដទៃតាមពិតជីវិតប្រចាំថ្ងៃមិនមានរឿងអីទាំងអស់រឿងកូននឹងឯងមិនស្ដាប់បង្កប់យ៉ាងណារឿងកូនដែលព្រាត់ប្រាស់ទៅឆ្ងាយយ៉ាងម៉េចរឿងដែលស្លាប់នោះយ៉ាងណាការដែលមិនស្មោះត្រង់រវាងភរិយាសាមីកូនខូចខិលអីនឹងយ៉ាងណារឿងចង្អៀតចង្អល់កើតមកអំពីការច្រណែនឈ្នានីសអីនឹងយ៉ាងណាកើតមកពីក្រទ្រព្យសម្បត្តិនឹងយ៉ាងម៉េចនឹងសពគ្រប់ទាំងអស់សំបីតែរឿងដែលយើងរៀនធัวចេះឬមិនចេះអីនឹងយ៉ាងណាតាមពិតរឿងទាំងអស់មិនមានក្នុងជីវិតនៃយើងឡើយសំបីតែមួយឬក៏បន្តិចបន្តួចកណាប្រគុណម្ចាស់កាលណាបើជ្រាបច្បាស់ថាក្នុងជីវិតនេះពុំមានរឿងអ្វីទាំងអស់អញ្ចឹងជាសុខឬជាទុក្ខទេជាសុខតាមផ្លូវចិត្តនឹងហើយនេះពិតណាស់ព្រោះថានៅក្នុងជីវិតប្រចាំថ្ងៃក្រៅអំពីចិត្តចេតសិកនឹងរូបគឺពុំមានអ្វីដតីទៀតឡើយនឹងហើយមិនត្រឹមតែប៉ុណ្ណោះនៅក្នុងការកំណត់ដឹងនៅបរមត្ថសច្ចៈយ៉ាងនេះហើយទីបំផុតការប្រព្រឹត្តទៅនៃបញ្ញាក៏បានត្រាស់ដឹងនៅអរិយសច្ចៈធម៌ក្នុងបរមត្ថសច្ចៈនោះដោយអត្ថាអនត្តាពុំមានជាសត្វបកលជាតួខ្លួនយើងឡើយនៅក្នុងចិត្តនៅក្នុងចេតសិកនៅក្នុងរូបឬក៏នៅក្នុងរូបធម៌នាមធម៌ដែលកើតឡើងហើយនឹងមានការផ្លាស់ប្ដូរប្រែប្រួលទៅយ៉ាងណាគឺសូនចាអាត្មាទូខ្លួនទាំងនេះប្រកាសគុណម្ចាស់អាចដើម្បីរួចផុតស្លាស់អំពីវត្តដាក់ទុកបានទៅតាមដំណើរផ្លូវនៃបញ្ញាដ៏ប្រសើរនេះគឺជាមលុបនៅក្នុងព្រះសត្វធម៌ទាំងនឹងអញ្ចឹងទាំងជ្រាបទេនេះអានិសង្ឃនៃការអប់រំសតិប្បដ្ឋានការចម្រើនវិបស្សនាទៀតដែលមានប្រកដីសិក្សារឿយរឿយសង្កេតពិនិត្យរឿយរឿយកំណត់ដឹងនៅបរិបត្តិធម៌សត្វលោកច្រើនណាស់ដែលអវិជ្ជាគ្រប់សង្កត់ទៀតនឹងរមែងមិនកំណត់ដឹងនៅនាមរូបហើយក៏ជាប់ជំពាក់ក្នុងរឿងទាំងឡាយផ្សេងផ្សេងដែលនាំឲ្យកើតឆន្ទរាគៈគឺសក្តិត្រេកអរពេញចិត្តហើយឆន្ទរាគៈគឺសក្តិត្រេកអរពេញចិត្តក៏ជាបច្ច័យនៃការថ្នាំងថ្នាក់បដិភៈក្នុងរឿងរ៉ាវទាំងឡាយផ្សេងផ្សេងដែលជាអនិច្ចធារំដែលមិនជាទីប្រាថ្នាដែលមិនជាទីពេញចិត្តនោះយ៉ាងណាយ៉ាងណាតែតាមពិតរឿងរ៉ាវទាំងអស់ដែលគួរឲ្យព្រួយបារម្ភដែលគួរឲ្យចង្អៀតចង្អល់ដែលគួរឲ្យយើងភ័យទុកជាមុននោះមានរឿងខ្លះមិនមែនត្រឹមតែកំពុងកើតទុកចង្អៀតចង្អល់តែទេថែមទាំងភ័យទុកជាមុនផងដែលរឿងហ្នឹងមិនទាន់មកដល់តែគឺថាចង្អៀតចង្អល់ខ្វាយខ្វល់ភ័យទុកមុនថារឿងហ្នឹងនឹងមកដល់យ៉ាងនេះរឿងហ្នឹងនឹងមកដល់យ៉ាងនេះប
ាមពិតរឿងក្នុងអតីតកាលរឿងក្នុងអនាគតកាលរឿងក្នុងបច្ចុប្បន្នកាលពុំមានឡើយក្នុងអតីតកាលគឺអតីតាធម្មាមានតែចិត្តចេតសិករូបក្នុងអនាគតកាលគឺអនាគតាធម្មាមានតែចិត្តចេតសិករូបក្នុងបច្ចុប្បន្នកាលគឺបច្ចុប្បន្នធម្មាមានតែចិត្តចេតសិករូបរឿងទាំងអស់ដែលយើងគួរឲ្យភ័យខ្លាចគឺពុំមានឡើយនឹងដែលអាចមិនមានរឿងរ៉ាវទាំងអស់គឺមានតែនៅក្នុងការប្រព្រឹត្តបរិបត្តិធម៌ទេណាទៀតដែលអាចចេញផុតអំពីរឿងទាំងអស់អាចរួចផុតអំពីបញ្ហាក្នុងជីវិតមិនត្រឹមតែប៉ុណ្ណោះមិនមែនត្រឹមតែរួចអំពីរឿងរ៉ាវទាំងអស់ដោយកំណត់ដឹងនៅបរមត្ថសច្ចៈទេទៀតថែមទាំងរួចអំពីបរមត្ថសច្ចៈនឹងទៀតដោយត្រាស់ដឹងនៅអរិយសច្ចៈធម៌ការដែលរួចផុតអំពីលោកនេះគឺជាការរួចផុតអំពីសេចក្តីទុក្ខ